សូមគោរពជម្រាបសួរប្រិមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel ខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រោមចំណងជើងថាទីបំផុតបំណងប្រាថ្នារបស់លោកពូកុយគឺបានសម្រេចហើយទោះបីជាលោកដើរមិនរួចក៏ដោយក៏ឲ្យគេគ្រាដើម្បីទៅចូលរួមបុណ្យគម្រប់ខួប7ថ្ងៃរបស់ខេមរៈស្រីពៅដែរបាទប្រិមិត្តរបស់យើងលោកពុតជាបានដឹងហើយថាប្រហែលថ្ងៃមុនតាមរយៈសាររបស់តារាសម្ដែងមួយរូបបានបញ្ជាក់ថាលោកពូកុយលោកពិតជាចង់មកចូលរួមបុណ្យសពកញ្ញាស្រីពៅខ្លាំងណាស់ប៉ុន្តែដោយសារតែលោកមានជំងឺលោកមិនអាចដើររួចដូច្នេះលោកមានតែចាំបុណ្យគម្រប់ខួប7ថ្ងៃទើបលោកអាចចូលរួមបានថ្ងៃនេះដែរទោះជាលោកមកដោយមានគេគ្រាយ៉ាងណាក៏ដោយក៏លោកនៅតែខំស្វះស្វែងដើម្បីមកចូលរួមក្នុងពិធីបុណ្យរបស់តារាខេមរៈស្រីពៅដែរដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរអំពីព័ត៌មានមួយនេះសូមមេត្តាជួយ Subscribe និង Like Subscribe រួចហើយកុំភ្លេចចុចនៅសញ្ញាកណ្ដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីបន្ថែមទៀតមុនគេអំពី Channel ខ្ញុំបាទភ្នំពេញប្រិយមិត្តពិតជាបានដឹងរួចមកហើយនៃពេលល្ងាចមិញនេះគឺវិធីបុណ្យគម្រប់ខួប7ថ្ងៃរបស់កញ្ញាខេមរៈស្រីពៅទៅជាប្អូនបង្កើតកម្ពុជាតារាចម្រៀងលោកខេមរៈស្រីមុនដែលប្រព្រឹត្តទៅនៅគេហដ្ឋានលោកស្រីមុននៅឯចំការព្រិញយ៉ាងណាមិញគេសង្កេតឃើញថាតារាល្បីល្បីជាច្រើនក៏ដូចជាមហាជនដែលមានវត្តមាននៅទីនោះដើម្បីចូលរួមរំលែកទុក្ខផងដែរក្នុងទង្វើកាន់បាទកាន់តែកោតសរសើរទៀតនោះគឺលោកពូកុយទោះបីជាដើរមិនរួចក៏ដោយឲ្យគេគ្រាដើម្បីទៅចូលរួមពិធីបុណ្យរបស់ខេមរៈស្រីពៅនេះគឺជាទឹកចិត្តដ៏កម្រមួយព្រោះតែចង់ទៅចូលរួមក្នុងការជួយរំលែកទុក្ខក្រុមគ្រួសារលោកស្រីមុនដែរគូបញ្ជាក់ថាលោកពូកុយទើបតែជួបគ្រោះថ្នាក់ចរាចរណ៍ប្រហែលជា2អាទិត្យកន្លងផុតទៅនោះដោយរងរបួសដៃនិងឆ្អឹងជំនីផងដែរក្រោយពេលលោកត្រឡប់ពីការសម្ដែងមកពីភ្នំពេញវិញបាទដូច្នេះព័ត៌មាននេះមានប៉ុណ្្នឹងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីបន្ថែមទៀតសូមមេត្តាជួយ Subscribe និង Like ចំណែកខ្ញុំបាទសូមអរគុណនិងសូមគោរពលា